ហ្នឹងទៅដាក់តាក់កដោនេះតាក់6ព្រោះហើយតែយើងដាក់តែមួយសាក់សិនបានហើយនេះមកនេះតាក់យើងឲ្យដងនៅខាងមុខដល់យើងធ្វើដំណើរទៅដាក់វាទាំងអស់ដាក់សាក់មួយមើលសាក់មើលមួយសិននៅក្រៅមានវាស្រែតុងមិនអូវាស្រែនឹងក្រៅយើងទៅដាក់សាក់មើលក្រៅដល់រោយកនេះដងវាទៅវាស្រែដល់រមើផ្លូវវាហើយចាំយើងដាក់ហ្មងទោះមានផ្លូវអត់ដាក់បាននេះរូបចាស់ចាស់មានដាក់សាក đã xong tận đây từ cái lại đam sơ mà đi không vô sao cái lông với cái đàn chương với đấy ណាស់បាទមានរូងមួយនេះកលងវាចាំមើលចាំដាស់ហើយចាំផុតឲ្យមើលទៀតយើងបងដាក់ទៅនេះបងប្អូនអេហើយវាដាក់ចេញពីរត់មកចូលភ្លក់តាក់អូនេះវត្តវាយចាំមើលផឹកចាំមើលថាវាបានអត់ដាក់មួយទេបានទៅមានច្រើនមកដាក់បានតែមកទៅអត់សូវមានកដោខ្សិលដាក់សាក់មើលមួយសិនខ្ញុំមកស្អែកចាំដាក់ច្រើនហើយយើងទៅផ្ទះវិញត្រៃមិនសិតត្រៃNico.
វាស្អែកពេលល្ងាចមក5ជាង76ខែលិចបាត់បាយចឹងចាំអឺព្រឹកបើបានចាំថតឲ្យមើលទៀត